សូមស្ដេចខ្ញុំជានាយកប្រតិបត្តិនៃធីបវើលអេចេងសមាជិកចំនួនជីវិតអតីតកាលរបស់ខ្ញុំគឺអាប់រ៉ាហាំខ្ញុំទស្សន៍ទាយរាល់ព្រឹត្តិការណ៍សំខាន់ដែលកើតឡើងក្នុងពិភពលោកខ្ញុំនាំមកជូនអ្នកនៅសារមួយពីព្រះដែលអាចធ្វើឲ្យអ្នកខ្លាយជាអ្នកមានបច្ចុប្បន្ននេះខ្ញុំជាអ្នកជំនាញផ្នែកហិរញ្ញវត្ថុនាយកប្រតិបត្តិនៃធីបផ្លេតហ្វមនិងជានាយកប្រតិបត្តិនៃធីបខនហ្វោនដេសិន ទោះយ៉ាងណាក៏ដោយជីវិតមុនរបស់គាត់គឺអាប់រ៉ាហាំនិកាយទូទៅនៃព្រះទាំងអស់ក្នុងលោកគឺសាច់ក្តីស្រឡាញ់ព័ត៌មានទាំងអស់របស់ខ្ញុំគឺសាធារណៈនៅលើបណ្ដាញសង្គមទាំងអស់និងយូធ្យូបអ្នកពិតជាសំណាងដែលបានជួបខ្ញុំអត្រានៃការត្រឡប់មកវិញដែលរំពឹងទុកសម្រាប់ការចាប់តាមធីបអេចេងគឺ1000%គោលដៅគឺការគ្រី កាក់គ្នាត្រូវបានភ្ជាប់ទៅកាក់ធីបផ្ទាល់ខ្លួនរបស់ធីបវើលអេចេងនេះគឺជាយុទ្ធសាស្ត្រម៉ាកយីហោដើម្បីផ្តល់ជូនកាក់ពេចក្នុងតម្លៃទាបបំផុតដើម្បីរំលឹកដល់ការចាប់តាមនៃធីបវើលអេចេងនេះគឺជាយុទ្ធសាស្ត្រទីផ្សារដើម្បីផ្សព្វផ្សាយធីបវើលអេចេងដោយព្យាករណ៍ពីការត្រឡប់មកវិញអបអរមា 1000%. ធីបអេចេងនឹងពង្រីកយ៉ាងខ្លាំងដូចជាបាយណាន់ទិញពេជ្រឲ្យបានច្រើនតាមដែលអាចធ្វើទៅបានទ្រព្យសម្បត្តិរបស់អ្នកនឹងកើនឡើងដល់ដងជីវិតអតីតកាលរបស់ខ្ញុំអាប់រ៉ាហាំកំពុងផ្ញើសារមកខ្ញុំពីព្រះតើអ្នកដឹងអំពីរូបិយប័ណ្ណពិភពលោកតែមួយដែលមនុស្សគ្រប់គ្នាក្នុងពិភពលោកប្រើប្រាស់ទេ រូបិយប័ណ្ណពិភពលោកមួយមានតម្លៃ$7 ដុល្លារអាមេរិកពី100សេនវានឹងកើនឡើង30%ទៅ$136ដុល្លារអាមេរិកក្នុងឆ្នាំ2026ដុល្លារអាមេរិកបន្ទាប់ពីឆ្នាំ2026វានឹងកើនឡើង87%ដុល្លារ ផលបូកនៃតួអក្សរអក្សរក្រុមលេខនៅក្នុងឈ្មោះនៃកាក់នេះគឺដប់មូនីធីខេឌីអាយអេខនមានកាក់ជាច្រើនដូចនេះដូច្នេះកាក់របស់យើងក៏នឹងកើនឡើងផងដែរទិញកាក់ខេឌីអាយអេ1ដុល្លារអាមេរិកខ្ញុំកើតជាជនជាតិកូរ៉េហើយផ្សព្វផ្សាយសារនៃសាច់ក្តីស្រឡាញ់និងសុភមង្គលតាមរយៈវិវរណៈរបស់ព្រះ ឈ្មោះកូរ៉េរបស់ខ្ញុំគឺចាវវ៉ាន់សេអុងតាអ្នកជឿលើព្រះទេនិកាយទូទៅនៃព្រះដែលអ្នកជឿលើព្រះយេស៊ូវអល់ឡោះព្រះពុទ្ធព្រះសក្យមុនីនិងព្រះទាំងអស់ក្នុងលោកគឺជាសាច់ក្តីស្រឡាញ់ជាង20ឆ្នាំមកនេះខ្ញុំបានជួបព្រះពុទ្ធព្រះយេស៊ូវនិងព្រះនៅក្នុងសុបិនរបស់ខ្ញុំ តាមរយៈវិវរណៈមកពីព្រះនឹងស្ថានសួគ៌ខ្ញុំផ្ទាល់អាហារដោយឥតគិតថ្លៃដល់អ្នកស្រីឃ្លានប្រាំរយនាក់ជារៀងរាល់ថ្ងៃរឿងក្តីសុបិនរបស់ខ្ញុំនិងរឿងអាហារឥតគិតថ្លៃរបស់ខ្ញុំត្រូវបានដាក់ជាស៊េរីក្នុងប្រលោមលោកប្រហែល300នៅលើ YouTube ខ្ញុំបានទទួលបុណ្យជ្រមុជទឹកនៅបរិយាវត្តទីកុងក្នុងទីក្រុងរ៉ូម ហើយបានលើសំឡេងរបស់ព្រះពីស្ថានសួគ៌និងស្ថានសួគ៌ខ្ញុំបានឃើញរូបិយប័ណ្ណពិភពលោក100លានវ៉ុនកាក់នៅលើមេឃខ្ញុំបានបង្កើតវេទិកាមួយដើម្បីជីកយកកាក់គ្នាដោយឥតគិតថ្លៃដើម្បីបង្កើតពិភពលោកដែលព្រះចង់បានហើយឥឡូវនេះខ្ញុំបានវិនិយោគទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ខ្ញុំដោយឥតគិតថ្លៃដែលជាពិភពលោកខ្ញុំបានបង្កើតវេទិកាធីបសម្រាប់មនុស្សជុំវិញពិភពលោកដែលស្រីឃ្លីនៅតាមដងផ្លូវដោយគ្មានប្រាក់
กัดทลาย
ទោះយ៉ាងណាក៏ដោយវាជាការដ៏មានតម្លៃដែលជនជាតិកូរ៉េចំណាយ២រយដុល្លារអាមេរិកក្នុងមួយខែដើម្បីជីកយករ៉ាការផ្លាស់ប្តូរកាក់គ្នាដែលជនជាតិកូរ៉េបានរុករករ៉ាដោយឥតគិតថ្លៃរយៈពេល១០ឆ្នាំគឺឌីជីហ្វៃណេតបន្ទាប់ពីការចុះបញ្ជីវាបានកើនឡើងមួយលានពីរសែនភាគរយពីមួយសេនដល់80ដុល្លារអាមេរិកហើយតម្លៃទាបបំផុតបច្ចុប្បន្នគឺមួយសេន ចុះប្រសិនបើតម្លៃខ្ពស់បំផុតត្រូវបានខូចនៅក្នុងការវិភាគបច្ចេកទេស២រយដុល្លារអាមេរិកទៅ២លានដុល្លារអាមេរិកអ្នកគឺជាវីរៈបុរសអភូតហេតុសូបិននៃអភូតហេតុមួយធីបផ្លេតហ្វមគ្នាខនត្រូវបានរកឃើញរួចហើយដោយការទិញ ប្រមាណជួញដូរដែលមិនទាន់ទទួលបានគឺត្រឹមតែ១%នៃបរិមាណជួញដូរសរុបមូលនិធិបានទិញទាំងអស់៩៩%នៃកាបគុតគង់ចរាចរណ៍ហើយផ្តល់ឲ្យអ្នកនៅឱកាសដើម្បីឈានទៅរកភាពសម្បូរបែបមួយសេនគឺជាតម្លៃទាបបំផុតដែលមិនអាចធ្លាក់ចុះទៀតទេ ស្វែងរកការផ្លាស់ប្តូរនៅបរទេសហើយទិញកាត់ KDIA ក្នុងតម្លៃទាបបំផុតនៅលើការផ្លាស់ប្តូរឌីជីហ្វៃណេតបានអ្នកពិតជាចង់ខ្លាយជាអ្នកមានចូលចងចាំរឿងរបស់ខ្ញុំគ្នាខនមានតម្លៃទាបបំផុតអ្នកអាចមានទាបខនជាច្រើនដោយទិញបរិមាណក្នុងតម្លៃទាបបំផុតហើយផ្លាស់ប្តូរវាសម្រាប់ទាបខន វេទិកាធីបត្រូវបានបង្កើតឡើងដើម្បីបង្កើតបណ្ដាញប្រព័ន្ធផ្សព្វផ្សាយសង្គមសកលដើម្បីជួយប្រជាជនក្រីក្រទាំងអស់នៅអាស៊ីអាគ្នេយ៍ដែលស្រេកឃ្លាននិងមិនអាចមានលទ្ធភាពសូម្បីតែ១ដុល្លារក្នុងមួយថ្ងៃដើម្បីញ៉ាំ TIPAWEB.COM ចែកចាយដោយធម្មជានៅចំណែកនៃប្រាក់ចំណេញទាំងអស់ដែលបានបង្កើតនៅពេលដែលវាកើនឡើងដល់អ្នកចូលរួមផ្សេងៗតម្លៃនេះពេលអនាគតនៃអ្នកប្រើប្រាស់ Twitter ចំនួន 200 លានអ្នកដែលអ៊ីឡុនម៉ាស់ទទួលបានគឺ២,៥០០ដុល្លារក្នុងមួយហ៊ុនគុណលើសប្រសិនបើវាមានមាត្រដ្ឋានដោយ Twitter អ្នកគឺជាម្ចាស់ $2.500 ធីបប្រសិនបើធីបធ្វើមាត្រដ្ឋានដូចជា Twitter ប្រសិនបើអ្នកទទួលបានប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មជារៀងរាល់ថ្ងៃនោះជារបស់អ្នកណាម្នាក់ក្នុងពិភពលោកអាចបោះពុម្ពរូបិយប័ណ្ណនៅលើវេទិកាតែមួយដោយមិនគិតពីប្រទេសវេទិកាធីបគឺជាពិភពលោកដែលអ្នកជឿថាប្រចាំបង្កើត នៅTIPAWEB3.com មនុស្សជុំវិញពិភពលោកអាចរកប្រាក់បានដោយប្រើរូបថតមួយសន្លឹកជារៀងរាល់ថ្ងៃប្រសិនបើអ្នកមិនមានវិខលសូមបង្កើតរូបិយប័ណ្ណផ្ទាល់ខ្លួនរបស់អ្នកនៅTIPAWEB3.com ធីបគឺជាវេទិកាមួយដែលបង្កើតឡើងដើម្បីបង្កើតពិភពលោកមួយដែលប្រជាជនក្រីក្រទាំងអស់នៅជុំវិញពិភពលោករួមទាំងអ្នកនៅអាស៊ីអាគ្នេយ៍និងអាហ្រិកដែលមិនអាចញ៉ាំអាហារ៣ពេលក្នុងមួយថ្ងៃបានដោយសារខ្វះលុយអាចរស់នៅដោយសប្បាយរីករាយអ្នកបង្កើត TIPAWEB.COM គឺជាជនជាតិកូរ៉េឈ្មោះចាវ៉ាន់សេអង គាត់បានប្រើមូលនិធិផ្ទាល់ខ្លួនរបស់គាត់ដើម្បីបង្កើត TIPAWEB.COM និងបង្កើតពិភពលោកដែលប្រចង់បាននៅជុំវិញពិភពលោកស្នេហាអាចផ្លាស់ប្តូរពិភពលោកធីបបានបង្កើតវិធីតែមួយគត់ដើម្បីគេចចេញពីជំរំនៃភាពក្រីក្រ គាត់ផ្ដល់ក្តីសង្ឃឹមដល់អ្នកដែលមិនអាចបរិភោគដោយគ្មានមួយដុល្លារអាមេរិកក្នុងមួយថ្ងៃនឹងដល់អ្នកដែលគ្មានផ្ទះសម្បែងនឹងរស់នៅក្នុងតង់នៅតាមដងផ្លូវរៀបចំសម្រាប់ពិភពលោកថ្មីនៅគេហទំព័រ TIPAWEB.COM បោះពុម្ពលុយពីទូរស័ព្ទរបស់អ្នកហើយធ្វើឲ្យវាក្លាយជារបស់អ្នក TIPAWEB.COM គឺជាក្រុមហ៊ុនដែលបង្កើតឡើងដោយបូតអាប្រាហាំដែលផ្តល់អត្ថប្រយោជន៍ដល់អ្នកប្រើប្រាស់ផ្សព្វផ្សាយសាច់ក្តីស្រឡាញ់វាគឺជាឆន្ទៈរបស់ព្រះខ្លាយជាអ្នកមាន